ចតារោធម្មយវត្ថន្តោអាយុវណ្ណោសុខំពលំសំចម្រើននៅពុទ្ធពរទាំងឡាយបួនប្រការគឺអាយុសុំឲ្យប្រគុណជាអង្គម្ចាស់មានប្រជញ្ញមេទីឃាយុវយឺនយូរជាងរយព្រះប្រសាវណ្ណៈសម្បល់កាយាឬប្រលោមភ្លឺព្រិចដោយពេជ្រស្មីព្រមសម្មោវាតោរមៀលធ្លាក់សុខៈសុខទាំងផ្លូវកាយសប្បាយទាំងផ្លូវចិត្តឥតមានទុក្ខសោករោគវិបត្តិជាប់ជំពាក់សម្បត្តិធនធានមានច្រើនអនាគតស័ព្ទយុសៈល្បីរុងរឿងបលៈ សូមមានកម្លាំងខ្លាំងគ្រុឌដូចជាតម្រៃសាខ្លាំងទាំងព្រះសង្ឃទាំងយាយទាំងតាទាំងអាចារ្យទាំងដូនជីនិមន្តនឹងជើងគ្រប់ទិសទីចេតបានសុខបានចម្រើនដោយសេចក្តីបំណងពោទាំងបួនប្រការនេះគាត់ថានតោចូលចម្រុងចម្រើនគ្រប់ទិនទិវារាត្រីដល់ប្រការណាប្រគុណជាអង្គម្ចាស់គ្រប់ព្រះអង្គមានព្រះបិតាសង្ឃ ដែលគុំកំឡុងក្នុងទីនេះជាអធិបតីនៃកម្មវិធីបំគួបគម្រប់7ថ្ងៃបទុសសលដល់ឧបាសិកាញោមយ៉ាងដែលត្រូវជាញោមស្រីរបស់ព្រះគ្រូខេមចារោខសុគឿនដែលជាធម្មកថាចារ្យមួយរូបធ្លាប់សម្ដែងធម៌ ជាច្រើនឆ្នាំហើយជាមួយនឹងខ្ញុំបកអរណាអាត្មាភាពឥឡូវនេះលោកមានទុកជាទម្ងន់ដោយសារឧបាសកញោមយ៉ាងដែលត្រូវជាមេត្តាបង្កើតបានទទួលអនិច្ចធម្មទៅកាលពីថ្ងៃ 5 កើតខែអាសាឍពុទ្ធសករាជ 2561 ត្រូវនឹងថ្ងៃទី 28 ខែមិថុនាឆ្នាំ 2017 គឺឆ្នាំរកានុបស្សហើយកូនចៅទាំងអស់មានសេចក្តីសោកស្រណោះអាឡោះអាឡ័យជាពុនពេកនៅពេលវេលាម៉ោង 6:23 នាទីល្ងាចក្នុងជន្មាអាយុ 77 ឆ្នាំនៅភូមិទន្លេក្រៅឃុំជលសាស្រុកជលគិរីខេត្តកំពង់ឆ្នាំង ដែលជាដែនដីផ្ទះទីកន្លែងសម្រាប់ស្នាក់នៅរបស់គាត់រយៈពេលកន្លងមកហើយធ្លាប់មានជំងឺឈឺអពាតគួរឲ្យភ័យគួរឲ្យបារម្ភក៏ប៉ុន្តែដោយការយកចិត្តទុកដាក់ខ្វល់ខ្វាយខ្នះខ្នែងអំពីកូនចៅនិងយ៉ាងមមាញឹករួមទាំងប្រសង់ក្រហម មិត្តភ័ក្ដិម្រាក់ខ្លៅទៅជួយជ្រោមជ្រែងតាមផ្លូវលោកតាមផ្លូវធរតាមបែបវិជ្ជាសាស្ត្រតាមបែបបុរាណនាំទៅពេទ្យគ្រប់ទិសទីរកថ្នាំសង្កូវស្វះស្វែងមានទាំងសូត្រមន្តសូត្រធរអាកាន់តាមបុរាណសពបែបយ៉ាងធ្វើឲ្យជីវិតរបស់គាត់នឹងរស់បានសុខសប្បាយជាពីជំងឺនោះមកកូនចៅក៏មានភាព រីករាយសប្បាយនឹងសេចក្តីសង្ឃឹមឡើងមកវិញបានប្រមាណឆ្នាំរហូតមកដល់ចុងក្រោយនេះលឺតំណឹងថាមានជំងឺរយៈពេលខ្លីសោះដែលកូនចៅមកចូលរួមជាមួយព្យាបាលឃើញថាបានជាបានធូរស្បើយហើយត្រឡប់ទៅផ្ទះវិញស្រាប់តែគាត់ក៏លាចាកលោកនោះទៅលើកនេះ ទោះបីខ្វល់ខ្វាយរោគឆ្នាំរោគសង្កូវមកពីខានសួរឬក៏យកមកពីព្រៃភ្នំណាក៏មិនអាចព្យាបាលគាត់បានដែរគឺគាត់ឃ្លាតឆ្ងាយពីយើងទៅហើយទៅចាប់បដិសន្ធិក្នុងភពកំណើតថ្មីហើយបន្សល់ទុកនៅកូនចៅបានត្រឹមតែយំសោកស្រណោះអាឡោះអាឡ័យម្លោះហើយគិតឃើញថា ដើម្បីបំពេញតួនាទីជាកូនដ៏ល្អតាមបែបពុទ្ធសាសនាមានតែការខិតខំធ្វើបុណ្យសន្ទានតែប៉ុណ្ណោះដើម្បីឧទ្ទិសកុសលជូនគាត់ចាប់តាំងពីថ្ងៃនោះរហូតមកទល់ថ្ងៃនេះគឺ6ថ្ងៃ7ថ្ងៃក្នុងថ្ងៃនេះថ្ងៃស្អែក
ឥឡូវថ្ងៃនេះ11កើតខែអាសាឍឆ្នាំរកានុបស្សពុទ្ធសករាជ2567ត្រូវនឹងថ្ងៃអង្គារទី4ខែកក្កដាឆ្នាំ2017នេះគឺជាកម្មវិធីខួបគម្រប់7ថ្ងៃហើយខ្ញុំបកករណាអាត្មាភាពក៏បានមកចូលរួមជាមួយនឹងញោមញាត ដើម្បីប្ររូបនៅកម្មវិធីបុណ្យ7ថ្ងៃបន្តិសកុសលផលបុណ្យដល់លោកបាសិកាញោមយ៉ានព្រមទាំងខូបគម្រប់26ឆ្នាំបន្តិសកុសលដល់ញោមប្រុសមាសចិនដែលជាញោមប្រុសរបស់ព្រះគ្រូខាត់សុគឿនមាសចូនណាមាសចូនបលោកឪពុកញោមប្រុសមាសចូនដែលជាញោមប្រុស របស់ព្រះគ្រូខាត់សុគឿនដូច្នេះឃើញថាកូនចៅទាំងអស់គ្នានេះកើតជាកូនកំព្រាហើយចាប់ពីពេលនេះទៅអត់មានម៉ែអត់មានឪនៅដូចមុនទៀតទេចាប់ដើមរស់ដោយខ្លួនយើងប៉ុន្តែខ្សែជីវិតនេះតទៅមុខខ្លួនយើងនឹងក៏ត្រូវទៅចោលកូនកូនចឹងទៀតដែរវាគឺជាវដ្តដ៏សង្សារមួយ ដែលធ្វើឲ្យមនុស្សដែលកើតឡើងមកក្នុងលោកកៃនេះត្រូវតែជួបប្រទះទាំងអស់គ្នាទោះបីណែឯងជឿក៏ដោយមិនជឿក៏ដោយមិនសំខាន់ទេសំខាន់គឺត្រូវតែមានអញ្ចឹងប្រពុតសំដែងថាជាជារៀបជាធិមរណៈដែលយើងហៅថាកើតចាស់ឈឺស្លាប់ជាច្បាប់ធម្មជាតិត្រូវតែមានដូចគ្នាទាំងអស់ណែឯងជឿសាសនាក៏ដោយមិនជឿសាសនាក៏ដោយក៏គ្មានចេញរួចពីច្បាប់ធម៌នេះដែរវាជាសច្ចៈធម៌សម្រាប់មនុស្សសត្វទាំងអស់ ព្រះដែលជាព្រះគុណខាត់សុគឿនត្រូវជាកូនបានផ្ដួចផ្ដើមជាមួយនឹងបងប្អូនមានលោកស្រីខាត់សុគន្ធនិងស្វាមីព្រមទាំងបុត្រលោកស្រីខាត់សុគីមនិងស្វាមីព្រមទាំងបុត្រលោកខាត់សុគង់ត្រូវជាកូនលោកខាត់សុគីនិងភរិយាព្រមទាំងបុត្រអ្នកស្រីខាត់សុគន្ធានិងស្វាមីព្រមទាំងបុត្រលោកខាត់ច័ន្ទវុឌ្ឍនិងភរិយាព្រមទាំងបុត្ររួមនឹងបងប្អូនញាតិមិត្តភក្តិអមរៈក្លាភូមិផងរបងជាមួយ យ៉ាងច្រើនដែលមកពីទឹះទីគ្រប់ទឹះខេត្តក្រុងផ្សេងៗមាននិមន្តនឹងអញ្ជើញមកតាំងពីខេត្តព្រៃវែងខេត្តកណ្ដាលខេត្តបាត់ដំបងអីជាដើមចឹងយ៉ាងច្រើនមកចូលរួមជាហោហែបង្កើតកម្មវិធីបុណ្យនេះឲ្យមានសភាពឱឡារឹកសម្លឹងឃើញទៅសមគួរតាមបែបអ្នកកាន់ពុទ្ធសាសនាមួយដែរកម្មវិធីនេះ ត្រូវមានសម្ដែងធម្មទេសនាក្រែពីក្នុងកម្មវិធីបុណ្យអាត្មាភាពទាំងពីរអង្គដែលបានមកចូលរួមជាមួយនឹងប្រគុណម្ចាស់ក៏ត្រូវទទួលភារៈក្នុងការនិមន្តសម្ដែងពធរដែរប៉ុន្តែពីប្រមាណថ្ងៃកន្លងទៅនេះភារៈប្រគុណជាអង្គម្ចាស់ព្រះគ្រូខាត់សុគឿនត្រូវសម្ដែងធម៌នៅគ្រប់ទិសទីនឹងអត់បានទៅសម្ដែងអីគេទេ ហើយចឹងហើយដោយសារមានទុកអីនេះរត់ចោលបុណ្យគេអស់ប្រមាណថ្ងៃនឹងប្រាំពីរថ្ងៃថ្ងៃនេះរត់ចោលបុណ្យគេអស់ដូច្នេះអាត្មានឹងមិនបានមកចូលរួមកាលពីថ្ងៃធ្វើជាបណ្ណកិច្ចទេពីព្រោះនៅទទួលភារៈបុណ្យផ្សេងៗចំនួនលោកហើយក៏ជួយផ្សព្វផ្សាយដើម្បីឲ្យញោមញាតិពុទ្ធបរិស័ទជាញាតិមិត្តពធរនឹងបានដឹង ឥឡូវមកថ្ងៃនេះក៏បានប្រគុណជាអង្គម្ចាស់និមន្តចូលរួមបានជាច្រើនអង្គដែរចឹងហើយដើម្បីលើកឡើងនៅព្រះធម៌ទេសនាថ្លាថ្លែងសម្ដែងជូនប្រគេនក្នុងកម្មវិធីបុណ្យនេះសូមខន្តីអភ័យទោសអំពីសំណាក់ប្រគុណជាអង្គម្ចាស់គ្រប់ព្រះអង្គ ដែលមានប្រវត្តិមានគង់កំឡុងក្នុងបញ្ញាសាលបត្រកាលក្នុងវិលីក្រៀននេះនឹងសូមខន្តីអភ័យទោសពីអាញាធរដែនដីមន្ត្រីភូមិឃុំនៅក្នុងតំបន់នេះព្រមទាំងសូមឱកាសអំពីអមនុស្សសូមឱកាសអំពីពុទ្ធបរិស័ទគ្រប់មជ្ឈដ្ឋានក្នុងដែនដីទីកន្លែងនេះដើម្បីសម្ដែងព្រះធម៌ទេសនា លើសលួសខ្វះខាតបត់បាបសេចក្តីត្រង់ណាសូមមេត្តាប្រគុណម្ចាស់ញោមញាតិសន្តោសប្រោះប្រណីខន្តីអភ័យទោស
ដល់ទូលព្រះបង្គំខ្ញុំប្រកាសរណាធម្មភិបនឹងបានថ្លាថ្លែងសម្ដែងទៅតាមការចេះចាំឲ្យសមគួរតាមពេលវេលាគ្រានេះសូមប្រគេនពរនិងសូមចម្រើនពរអ្នកមោតស្សភិក្ខវតោអរហតោសម្មាសម្ពុទ្ធស្សៈអ្នកមោតស្សភិក្ខវតោអរហតោសម្មាសម្ពុទ្ធស្សៈ អរហតោសម្មាសម្ពុទ្ធស្សៈទូលព្រះបង្គំខ្ញុំប្រកាសរណាសូមលើកហត្ថាប្រណម្យបង្គំគោរពរំលឹកនឹកដល់គុណព្រះដ៏មានបុណ្យអរហន្តសម្មាសម្ពុទ្ធនិងគុណព្រះធម៌ព្រមទាំងគុណព្រះសង្ឃដោយសេចក្តីគោរពដ៏សង្ខេបបែបខ្លីប៉ុណ្ណេះដើម្បីកើតការចម្រើនជាពរជ័យដល់ប្រកាសរណាប្រគុណជាអង្គម្ចាស់គ្រប់ព្រះអង្គ នឹងញោមញាតពុទ្ធបរិស័ទទាំងអស់ឲ្យមានព្រះសុខកមលភាពល្អបបោកុំឲ្យមានជំងឺឈឺអពាធបៀតបៀនធ្វើដំណើរទីជិតឆ្ងាយសុខកាយសប្បាយចិត្តអត់មានឧបសគ្គគ្រោះថ្នាក់មោះមីភ័យអសន្នអន់ក្របៀតបៀនឡើយអាយុឲ្យវែងវែងសុខភាពល្អកុំឲ្យវង្វេងវង្វាន់ដូចសេចក្តីប្រាថ្នា លំដាប់អំពីបទនមស្ការនេះទៅនឹងត្រូវលើកយកនៅព្រះធម៌មកសម្ដែងក៏ប៉ុន្តែក្នុងឱកាសនេះធម្មកថាមានដល់ទៅ2អង្គអធម្មភាពដោយមានវសាភ្នោះបួសរៀងចាស់ទុំតិចតាំងខ្លួនឯងគឺជាអ្នកសួរដែលហៅថាមហាថេរឬហៅថាបុជ្ជកថេរ ព្រះគុណជាអង្គម្ចាស់ព្រះគ្រូនៅសូរិយានិមន្តមកពីវត្តសង្ឃសម័យខេត្តព្រៃវែងអរតនីព្រះគុណជាអង្គម្ចាស់ទទួលទួននីតិជាអនុថែជាវិសាជកថែចាំឆ្លើយរាល់បញ្ហាកម្មដែលខ្ញុំប្រកាសរណានិងដណ្ដឹងសួរក្នុងកិច្ចកម្មវិធីបុណ្យនេះហើយកិច្ចកម្មវិធីបុណ្យនេះ ប្ររពធ្វើឡើងនៅផ្ទះភូមិតលេក្រៅឃុំជលសាស្រុកជលគរីខេត្តកំពង់ឆ្នាំងនេះគឺមានការលំបាកញោមញាតពុទ្ធបរិស័ទដែលបានធ្វើដំណើរមកគឺមានការលំបាកត្រង់ថា ផ្លូវគោកមកណាត់ផ្លូវទឹកមកណាត់ម្ល៉េះហើយ មិនអាចងាយស្រួលក្នុងការធ្វើដំណើរពុទ្ធបរិស័ទមានការជ្រះថ្លាចង់ចូលរួមក្នុងបុណ្យនេះដែរ មុននឹងលើកបញ្ហាយមសួរប្រគុណម្ចាស់សូមសម្ដែងថ្លែងអំណរគុណពីទឹកចិត្តញាតិមិត្តធម៌ជាខាងដើមសិន សម្ដេចព្រះមហាសុមេធាធិបតីព្រះសង្ឃនាយកនៃព្រះរាជាណាចក្រកម្ពុជាជាព្រះចៅអធិការវត្តបទុមបណ្ឌិត ព្រះមនីកោសលព្រះមេគុណរាជធានីភ្នំពេញព្រះនាមព្រះគ្រូខឹមសອນគង់នៅវត្តបទុមបណ្ឌិតព្រះគ្រូហូឈឿនព្រះសរិយវិសុទ្ធិជាលេខាផ្ទាល់របស់សម្ដេចព្រះមហាសុមេធាធិបតីប្រសង់ភនយុព្រះរាជាគណៈថេរានុថេរៈគ្រប់ព្រះអង្គយ៉ាងច្រើនបានដឹងតំណែងនេះហើយចូលរួមជួយរំលែកទុក្ខ ដោយចង់និមន្តចង់យាងមកផ្ទាល់ជាពិសេសក្នុងថ្ងៃពីយើងធ្វើជាបណ្ណកិច្ចលោកថាឲ្យកំណត់ពេលវេលាឲ្យបានច្បាស់លាស់តម្កល់ទុកប្រមាណថ្ងៃធ្វើពិធីថ្វាយភ្លើងស្រួលបួលសម្ដេចព្រះគ្រូមេគុណនិងព្រះគ្រូបរិជាគណៈមន្ត្រីសង្ឃនៅទីក្រុងភ្នំពេញនិងយាងនិមន្តមកយ៉ាងច្រើនមកចូលរួម ឯណោះកំពុងតែជាប់រវល់បន់នៅក្នុងដែរឯណេះក៏ស្រាប់តែបូជាធ្វើជាបណ្ណកិច្ចរួចទៅក៏លោកអត់បានមកតាន់ប៉ុន្តែផ្ដាំផ្ញើភិរិយនេះតាមអាត្មាមានការសោកសណោះអឡោះអាល័យដោយប្រតិករណាជាប្របីដាសងឃុំក្រងនៅទីនោះពេលកូនចៅមានទុក្ខធុរៈលោកតែងតែមានការគិតគូរអនាគតអសូរ ថ្ងៃនេះល្ងាចនេះត្រូវប្រជុំមន្ត្រីសង្ឃក្នុងវត្តផងអាត្មាក៏មិនបាននៅចូលរួមដោយលោកអនុគ្រូឲ្យមកជួយកិច្ចការងារឯនេះព្រះគ្រូខាត់សុគឿនក៏មានកិច្ចភារៈត្រូវថតទូរទស្សន៍ថ
thọt vật chú thọt ấy nơi tì nô đai còn lúc ăn nó cru hoa mà thơ bọn nê nhôm nhiệt nơi tì krong phânông bênh môi chùm nôn nơi tam khát môi chùm nôn còn chong anh chơi mà châu ruông khăn ông cam vị thị bọn nê đai bần đại đòi xa à lấy nhôm nhiệt bàn thua chìa bần nạ kệch ruột hơi còn mình bàn máu còn bán thân nhờ chia bà chay lôi cạ bạ cạ របស់របរ ផ្សេងៗ តាម រយៈ អាត្មា ដើម្បី មក ចូល រួម ក្នុង កម្មវិធី បុណ្យ នេះ បើ ដូច្នេះ មុន នឹង សម្ដែង ធម៌ សូម សម្ដែង ថ្លែង ញំណប គុណ ដល់ ម្ចាស់ ជួយ ឧបត្ថម្ភ ម្យ៉ាង ឃើញ ជីវភាព ជាក់ស្ដែង របស់ ក្រុម គ្រួសារ នៃ ព្រះគុណ ជា អង្គ ម្ចាស់ ព្រះគ្រូ ខាត់ សុគឿន ស្រាប់ ហើយ នៅ ក្នុង ស្រុក ស្រែ ចំការ ជនបត đôi tay nhôm nhiệt khnông phun khnông sọc nâng lẹ cả nát sọc tình lê sọc tật lệch sọc chừng ai bị tì cong chẳng nát đôi chân này hai nhôm nhiệt có kê ở nát kê ở sâu bần đây mà nuôi dưỡng về à say từ lơ cả squal đó là nhôm nhiệt bàn thọp squal bẹt cù khát sự cương ní miên cật tật sập là bay là ban tam sầm lên vật chú nâng tu được tu tam và pon internet tu tam bị phục lố kê squal kê ở nát lố nát có bán nhau phải cháy mà cho luôn ta mà dạ khá nhông cả nà thầm mà phép chẳng là thầm mà phẩm mà ngay nâng rút từ tôi là phải cháy mà cho bọn nâng này mà ngay tới này mà ngay tới nó kì áo tự vô phải cháy mà cho bọn chẳng hãy xong mà chia sai nhôm nhất mình toàn xong đài thoa đấy thật lại nhầm nó con môn chỉ kháng ba hôm tia dì ca phân phân ni nâu phùm bầy mía vọt nào cũng bông rửa xấy cho phải cháy khá nông bọn ní chùm nôn bốn mơn riêng tia dì ca khao sri niếng nơi kháng vọt nào đá phùm bầy mía chùm nôn bí mơn riêng tia dì ca sri tu nhẹ bồ sát thuê ca nơ xoay rửa lũng cho bọn ní chùm nôn bí mơn riêng ô ba sê ca chùm tiêu nít lý ê nhẹ xa mô đô nọ bay nây bà rìa chiên nạy chạc Campuchia cho ruộng bọn ní đọc trăm đô la ô ba sê ca xong xe ly chia vì dìa vì chạc ô bà thạc nơi cột mập phay bay có đôi chì vọt bà tùm bà đây ní cho bọn chùm nuôn mập phay đô la ô ba sê ca xong nhanh nâng ô ba sọ hàn ai nơi xa hạ rốt ám rích đại dương thật lọc hai nhóm nhanh nhóm tí chỉ côn rồi bỏ nhóm hôi đại dương thuộc bọn nữ ấy rây sạc ngày một nắng còn chỗ bọn nữ chùm nuốn bay rối đô la ô ba sẽ ca khiêu cầm bưa nơi xa hạ rốt ám rích chỗ bọn nữ chùm nuốn mùi rối đô la hai tục khá tiết nâng chỗ đòn mở rối thằng ngày ô ba sẽ ca xa rôn nị nơi xa hạ rốt ám rích chỗ bọn nữ chùm nuốn mùi rối đô la ô ba sĩ ca xin nát dâm chùm nuôn bay rối học sắp trăm đô la ô ba sĩ ca minh hiền nơi xa rốt ám rích chùm nuôn mùi rối đô la ô ba sĩ ca văn dung nơi xa rốt ám rích chùm nuôn mùi rối đô la ô ba sĩ ca cung thong xênh nâng ô ba sọ quen pinh chùm nuôn mùi rối đô la nơi xa rốt ám rích ô ba sọ cao bồn xênh, ô ba sĩ ca chiêu thờ vi đài thật lọt chơi mà sọc khám ai thư bồn tiên mình đài lọc khám thì bà cụ khắc sự cươn nâng quạt nì môn rõ hô thamay nì nì môn tất bồn quạt nâng ai bòi bạc ai nâng đăng tầm nâng nì phliếm cho bồn thang ai bồ chìa nó bì rồi đó là đăng tha thang ai bồn bồn ngay kì thư nì tiết quạt khơi nhận nất ở sâu đòi sở thiê chìa thật là cả lãng thaym bì rồi tiết trừ chìa bồn rồi đồ là nơi Long Beach, California. Obasika, Obasok, Obasika, Soy Soparina, prom tem bot nơi xa rốt ám rích 50 đô la. Nhôm pro, chìa bốc rộ bó khuất cư lục ba soy xa rắc chùm nôn 50 đô la nơi xa rốt ám rích. Nhôm Obasok miếng gian Obasika Pigmon nơi bởi tế Australia tì krong Meljura cho bọn nít chùm nôn 200 đô la. Obasika kẹp xong nơi bởi vật khát xoay riêng cho bọn nít chùm nôn đọc mơn riêng. Obasika nên hai nhôm nên chì nhôm Obatha nơi kháng khát tà kéo cho bọn nít chùm nôn đọc đô la. Ô ba sĩ ca xương sọc kì bồm tiếng bót chỉ nhu mô bật thạ nơi phânông bánh cho bọn đi chùm nôn đọc mơn riêng tia dì ca đăng lì hoa nơi xoài ảnh tô tam bởi dạ bật cru nơi Soriya cho bọn đi chùm nôn bốn mơn riêng
ព្រះដេចជាប្រគុណប៉ាងវាសនានៅវត្តសំពើមាសចូលបន់ចំនួនដល់ដុល្លារព្រះដេចជាគុណសវណ្ណភូមិនៅវត្តព្រៃលវាស្រុកព្រៃកបាសខេត្តតាកែវចូលបន់ 50,000 บาทนึงภริยาพร้อมทั้งบดในภนมเปญโจลบนนี้ 50,000 เหรียญประดัยจะประกันทอนเทราคงตะคงสเปียมีแว่นตานี้โจลบนจํานวน10 ดอลลาร์คงในวัดปฐมบดีประดัยจะประกันทอลไทยชีวอดหาในข้างตะบงเพียงข้างตะบงภนมเปญเนาะใบประเจรัยเนาะจํานวน 20 ดอลลาร์โจลบนประดัยจะกนนัด นัดพานัดในวัดปฐมบดีจํานวน 20,000 เหรียญองค์บาสิกานลมลิษนางสวามีพร้อมทั้งบดญูนในซีมเรียบได้ประเคนวลีนั้นโจลบนจํานวน 100 ดอลลาร์องค์บาสิกาชีอกีเชงนางองค์บาสลิมเวงเสียงโจลบนนี้ 10,000 เหรียญประดัยจะประกันลูกเอานวลบุญรัตน์คงในวัดปูติปรัก สหรัฐอเมริกาโจลบอนจํานวน50 ดอลลาร์องค์บาสิกาซอมเชียงในสหรัฐอเมริกาโจลบอน50 ดอลลาร์องค์บาสิกาซันเลงสหรัฐอเมริกาโจลบอน100 ดอลลาร์ปัจจัยจะประกันครีสกาเนี่ยสมอลตําบันมันนี่คงในทางมุกนี่เลือกที่ 1 โจลบอนประมาณ 10,000 เหรียญថ្ងៃนี้มาเคยจะทลาแถม 20,000 เหรียญเตียด 10,000 เหรียญ สกอนได้จิตคอมพิวเตอร์นั้นบอกกลึกในที่กรงพนมเปญโจลบอนจำนวนดอกใบเมินประมวยปอนประมวยเรียลนั่งหาสับดอลลาร์องค์บาสิกาฮอลซาวสุพีนั่งสวามัยพร้อมแต่งบอสโจลบอนนี้ประมใบเมินเรียลเปรียครูสไรวิสอดโฮชิวเนตเชียประเลคาระบอสสำได้ประซองขันยุในประวิจินาจักกัมพูชีโจลบอนมาเผยเมินเรียล ព្រះគ្រូវិសាលធម្មញ្ញសានមនោសាគង់នៅវត្តបទុមបដីចូលបន់ចំនួន10,000 រៀលភិក្ខុអន្ត្រីសាងវរោយ៉ាន់លែនចូលបន់ចំនួន20 ដុល្លារគង់នៅវត្តបទុមភិក្ខុបញ្ញាវរោបុត្រសវណ្ណចូលបន់ 20,000 រៀលសាមណេរព្រីងឆាងនៅវត្តបទុមចូលបន់ 600,000 រៀល ភិក្ខុសេកមករាគង់នៅកត23វត្តបទុមបដីចូលបន់50,000 រៀលឧបាសិកាសនហំនៅសហរដ្ឋអាមេរិកចូលបន់100 ដុល្លារឧបាសិកាសួសរឿនចំនួន20 ដុល្លារនៅសហរដ្ឋអាមេរិកឧបាសិកាស្រេងស្រីណាម៉ាលីឡាំងញោមញិតនៅព្រែកហូចូលបន់ 80,000 ចក់សរឹមចំនួន10 ដុល្លារឧបាសិកាឆាយទូចំនួន5 ដុល្លារភិក្ខុត្រេងកំឡោននៅវត្តបទុមបដី10 ដុល្លារភិក្ខុអេនសុខហេងនៅវត្តបទុម10 ដុល្លារភិក្ខុមោតសុភានៅវត្តបទុម20,000 រៀលសាមណេរខនសរ៉ាត់នៅវត្តបទុម5,000 រៀលសាមណេរពៅប៊ុនវុឋានៅវត្តបទុម20,000 រៀលឧបាសិកាប៊ុនសុខានិងបុត្រ 80,000 เหรียญឧបាសិកាកាំងមួយនៅកំពង់ចាមចំនួន10 ដុល្លារឧបាសិកាអង្គស៊ីណេនៅភ្នំពេញ10 ដុល្លារឧបាសិកាប៉ុកឡាំងហាន់10 ដុល្លារឧបាសិកាសៀងឡេង10 ដុល្លារឧបាសិកាអ៊ុំអែមចំនួន5 ដុល្លារឧបាសិកានីចំនួន10 ដុល្លារឧបាសិកានីហឿនចំនួន20 ដុល្លារជាញោមញាតិនៅភ្នំពេញ ញោមឧបាមហាឧបាសិកាទឹកញៀននៅច្បារអំពើភ្នំពេញចំនួន50 ដុល្លារញោមពុទ្ធានៅសហរដ្ឋអាមេរិកញោមឈុនពុទ្ធាចំនួន50 ដុល្លារពលីខែមវណ្ណៈមកចូលខែមទៀតចំនួន 50,000 រៀលទៀតនឹងភរិយានឹងបុតលើក 50 ដុល្លារឧបាសកហៀងពិនិត្យនឹងភរិយានឹងបុត 40,000 រៀលលោកយាយឧបាសិកាហេងសុនព្រមទាំងបុតនឹងចៅនៅសហរដ្ឋអាមេរិក 50 ដុល្លារឧបាសិកាសិនឌីសេងហុយនឹងកូនចៅនៅសហរដ្ឋអាមេរិកចំនួន 50 ដុល្លារឧបាសិកាជ្រូកវ៉នឹងស្វាមីព្រមទាំងបុតចំនួន 100 ដុល្លារ
ឧបាសិកាវួនមួយហាក់ហៅញោមល្មើយនៅសហរដ្ឋអាមេរិកចំនួន100ដុល្លារញោមញាតខ្ញុំកណាអាត្មាផ្ទាល់គឺញោមឧបាសករឹមឧបាសិកាផល្លានៅឯវត្តថ្នោតស្រុកពូរៀងខេត្តព្រៃវែងចំនួន120,000រៀលឧបាសិកាបួយណាគ្រីញោមនៅពោចន្ទង20ដុល្លារឧបាសិកាអ៊ុចអ៊ីមចំនួន15ដុល្លារឧបាសិកាសោមផាណាចំនួន15ដុល្លារឧបាសិកាសតចនាគឺមហាសង្ហានៅកោះកុងចំនួន10ដុល្លារឧបាសិកាហួតសុជាតានិងស្វាមីព្រមទាំងបុត្រ100,000រៀលឧបាសកមិនសុនឧបាសិកាសុកសមួននៅខេត្តតាកែវញោមទឹកសតចំនួន50,000រៀលឧបាសិកាត្រាន់ធីហេតនៅប្រទេសអូស្ត្រាលីចូលចំនួន100ដុល្លារអូស្ត្រាលីដូរជាដុល្លារអាមេរិកបាន75ដុល្លារឧបាសិកាសូវណ្ធាឧបាសកសូវណ្ណៈនៅអូស្ត្រាលីចំនួន100ដុល្លារឧបាសកលីកៅសកហេងនៅសហរដ្ឋអាមេរិកចំនួន50ដុល្លារឧបាសិកាខុនស្រីនួននៅពោចន្ទងដែលទៅបន់នៅឯស្រុកបរសែតចូលបន់ចំនួន20,000រៀលពុទ្ធបរិស័ទបនឆ្លងចេតីនៅឯបរសែតវត្តធនសេរីរួមទាំងប្រសងផងដឹងតំណែងនេះក៏លោកចូលរួមចំនួន20រួមគ្នាទៅ231,100រៀលឧបាសកហងប៊ុនណានិងគ្រួសារនៅសហរដ្ឋអាមេរិកចូលបននេះ100ដុល្លារនិងប្រគេនបច្ច័យ4ប្រគ្រូខាត់សុគឿន50ដុល្លារភិក្ខុម៉េងសុភានៅខេត្តកំពតចូលបនចំនួន100,000រៀលឧបាសិការស់ផល្លាចំនួន40,000រៀលឧបាសិកាសុកឡៃ50,000រៀលឧបាសិកាប៊ុនស៊ីណា40,000រៀលឧបាសិកាភីចំនួន10,000រៀលឧបាសិកាលីកញ្ញា10ដុល្លារលោកលឹមកុសលនិងអ្នកស្រីសុតវណ្ណៈ10ដុល្លារលោកជុំគៀននិងអ្នកស្រីសុតចន្ទី40,000រៀលឧបាសកប៊ុនឈុនឧបាសិការស់សុខុម100,000រៀលឧបាសិកាជូសង្ួនម្ដាយរបស់សាមណេរ Friend នៅសហរដ្ឋអាមេរិក50ដុល្លារសាមណេរបដិជន Friend Tiger នៅអាមេរិក50ដុល្លារឧបាសិកាជេងនីននៅភ្នំពេញចំនួន100,000រៀលខាងវត្តបទុមបដីព្រះមេតានុរៈង៉ែតរ៉ាល់វត្តបទុមចំនួន200,000រៀលព្រះមហាសំរិទ្ធនឿនវត្តបទុមបដី50,000រៀលព្រះមហាផុនផៃនៅវត្តបទុមបដី50,000រៀលសា14ទឹកក្រូច2កេះទឹកសុទ្ធ1កេះអង្ករ1បេជំទាវណេតមុំអ្នកស្មូតនៅតកែវចំនួន20,000រៀលលោកបាសិកាតាំងគឹមកោយមកថ្ងៃមុនម្ដងហើយឥឡូវផ្ញើ100,000រៀលចូលប៉ុននេះផងដែរញោមជាថាវីចំនួន100ដុល្លារញោមមីម៉ារឌីចំនួន50ដុល្លារមីម៉ារិន20ដុល្លារកិតកឹមហៀក25ដុល្លារឧបាសិកាអែលយូលីន20ដុល្លារឧបាសិកាជាចិនហៀង20ដុល្លារក្រុមគ្រួសារជាឡាឌី120ដុល្លារស្រីភួងបោពុតចំនួន30,000រៀលឧបាសិកាវ៉ននៅសាលាលេខ5ព្រឹកមិញនេះចូលបន់ចំនួន50,000រៀលបដិជាប្រគុណគៀនមេងលៀងហៅនេនប៉ៃលិននៅវត្តបទុមបដី10ដុល្លារហើយតែកងឡានលោកច័ន្ទធាននិងភរិយាចំនួន40,000រៀលអាត្មាភាពចំនួន100ដុល្លារអង្គរ1បេភេសជ្ជៈ3កេះទៀនធូបមួយចំនួនព្រះភិក្ខុនៅសូយ៉ានេះចំនួន50ដុល្លារផងដែរដូច្នេះបានជាលើកឡើងមកអាននេះដើម្បីឲ្យញោមញាតពុទ្ធបរិស័ទដែលជាម្ចាស់នឹងបានដឹងបានឮព្រោះគាត់មិនបានមកពឹងអាត្មាជាមុខជាមាត់នាំរបស់ទាំងនេះមកដូច្នេះអាត្មាមកនឹងពំនាំយកសេចក្តីនឹកអាណិតចូលរួមរំលែកទុកនឹងបច្ច័យថវិកាខ្លះៗយកមកចូលរួមក្នុងកម្មវិធីបុណ្យនេះក៏សូមតំណាងឲ្យម្ចាស់កម្មវិធីបុណ្យសូមសម្ដែងថ្លែងអំណរគុណដល់ញោមញាតពុទ្ធបរិស័ទទាំងអស់និងគ្រប់ទិសទីដែលបានចូលរួមក្នុងកម្មវិធីបុណ្យនេះសូមទេវតាថែសាការពារឲ្យបានសុខឲ្យបានចម្រើនទាំងអស់គ្នាហើយសូមជូនបុណ្យកុសលឲ្យបានដល់ញោមញាតពុទ្ធបរិស័ទទាំងអស់យើងអនុមោទនាជ្រះថ្លានឹងបុណ្យនេះទាំងអស់គ្នាសូមអនុមោទនាព្រះគុណជាអង្គម្ចាស់ឥឡូវឃើញថានៅពេលដែលមានមនុស្សស្លាប់គេអាណិតគេអាសូរគេបានជួយសង្គ្រោះគេបានចែករំលែកដូច្នេះតាមបែបពុទ្ធសាសនាយើងទង្វើបែបនេះ
miền này thả mạch tới hai bậc bốt lục ọp rung oi mà nút chui khá nền chẳng rưu oi mà nút sọp khá nền hai bờ kì chui khá nền chẳng kì chạy hẳn nất ở sâu chẳng bờ tam thoa bậc bốt tới khu tạ bọ sài thả mạch mau bị hai ấy đai bởi con chị ông mà chắc xô mà rất tình nế đọc sài tạ sạc vay chân năng hăng sật thoa bò bất bạc mà hạ thai đô châm ràn châm bùa nhu nhiệt phút thả bò để sát từng lai để ban miền sạch thiê trẻ thả la chô rung châm nay chì mùi nâng bà kru khá sụ cươn tam bà bút tạ sạc na bóng trung trạp bà ká sầm đánh thả ká nất ở sâu khá nế ká chùi yết chất tục đạc sông kru khá nế từ vinh từ mộc tam bà bút thả đầy ká bóng thả ká sông kru khá nế từ vinh từ mộc nó mất nâng sạch đầy sốc ká nất ká sâu ní ká chô rung châm nay គឺជាការរួមនៅមរណៈទុកជាមួយនឹងព្រះអង្គគ្រូខាត់សុគឿនដែលកំពុងតែមានសេចក្តីទុកត្រៀមក្រុមជាទីបំផុតនោះគឺការសង្គ្រោះទៅដល់អ្នកដែលស្លាប់បាត់បង់ជីវិតតាមប្រពុតព្រះអង្គទ្រង់ត្រាស់ប្រកាសសម្ដែងថាការសង្គ្រោះនៅអង្គម្ចាស់សូមទានជ្រាបការសង្គ្រោះត្រូវហើយបុរាណគេពោលថាជួយគ្នាក្នុងគ្រាក្រ គេស្គាល់អ្នកណាមួយបានថាជាមិត្តល្អរបស់យើងគឺគេសម្គាល់នៅពេលយើងមានទុក្ខបើយើងមានទុក្ខមានភ័យចាញ់មុខនៅនោះមកជួយអ្នកនឹងហើយជាមិត្តល្អស្មោះត្រង់ដែលយើងមិនគួរលះបង់យើងមិនគួរផ្លិចទេជាមិត្តគួរស្រឡាញ់រាប់អានប៉ុន្តែបើមិត្តណាយើងមានអីហូបឆ្ងាញ់យើងមានមុខមានមាត់មកហើយគិតក៏គ្រៀងបានហូបចុកដល់យើងមានទុក្ខប្រះខ្លួនរត់បាត់បែរខ្នងហើយយើងអត់ជួយមិត្តនឹងមិនល្អទេ បានជាគេថាជួយគ្នាក្នុងគ្រាក្រណណាជួយក្នុងគ្រាក្រនេះជាមិត្តល្អដែលយើងមិនគួរនឹងបំភ្លេចបានទេព្រះគុណហើយក្នុងសាសនាលោកហៅថាសង្គ្រោះដែលបល័យគេហៅថាសង្ឃហៈសង្ស្គ្រឹតថាសង្គ្រហៈខ្មែរថាសង្គ្រោះសង្គ្រោះយកតាមពាក្យសង្ស្គ្រឹតនេះសង្ឃហៈធម៌ចុះសង្ឃហៈធម៌របស់ពុទ្ធសាសនាលោកព្រះអង្គសម្ដែងថាឲ្យយើងមានសង្ឃហៈធម៌នឹងប្រមាណយ៉ាងសូមនិមន្តប្រាប់ ហន្តេធេរៈបពិតព្រះមហាថែដ៏ចម្រើនតាមពុទ្ធដីកាព្រះអង្គទ្រង់ត្រាស់ប្រកាសសម្ដែងអំពីសង្ឃហៈធម៌ធម៌សង្គ្រោះគ្នាមានបួនប្រការនៅអង្គម្ចាស់សូមទានជ្រាបអរស់នៅរាល់ថ្ងៃនឹងសង្គ្រោះគ្នាមានបួនប្រការតើបួនប្រការនឹងស្អីខ្លះសូមនិមន្តរកទី1ទានអ្នកការចែករំលែកនៅទានរបស់ខ្លួនមកចូលរួមចំណែកដូចជាញោមញាត ប្រគុណម្ចាស់គ្រប់ព្រះអង្គនោះបានចូលរួមចំណែកនៅមរណៈទុក្ខរបស់ពុគ្រូខាត់សុគឿននេះគាត់មានជាបច្ចัยមានជាលុយមានជាកាក់មានជាសម្ភារៈមកចំនួនចូលរួមចំណែកក្នុងទីនេះគេឲ្យឈ្មោះថាទៀនអ្នកនាំម្ចាស់សូមទានជ្រាបនេះទី1ឯទី2បិយវាចាបិយវាចានឹងបានសេចក្តីថា នៅក្នុងកិច្ចកម្មវិធីបន់នេះញោមញាតមកចំនួនចូលរួមចំណែកញោមខ្លះចេះធွာស្មោតគាត់ជួយស្មោតគេទៅណាញោមជួយសោតកៅវតាអីនមស្ការលោកអាចារ្យរៀបចំចាត់ចែងអីសោតបត់សោតនមស្ការប្រតនៈត្រៃសមាទានសិលអីគេដើមប្រើពាក្យពិរោះភាសាក្នុងកិច្ចកម្មវិធីបន់ជួយប្រាប់ភ្ញៀវ ប្រាប់ក្មេងខ្មាងអីសបបែកយ៉ាងនេះហើយគេឲ្យឈ្មោះថាពយវិជ្ជាប្រាប់ពាក្យពិរោះភាសាឯទី3អត្ថចរិយាធ្វើខ្លួនឯងឲ្យមានប្រយោជន៍ធ្វើខ្លួនឯងឲ្យមានប្រយោជន៍ដូចម្តេចញោមញាតពុទ្ធបរិស័ទដូចជានៅក្នុងកិច្ចកម្មវិធីបន់នេះបើយើងនិយាយថាបន់មរណៈសង្គ្រោះសង្គ្រោះទៅដល់មនុស្សស្លាប់ សង្គ្រោះទៅដល់អ្នកដែលស្លាប់បាត់បង់ជីវិតទាំងសង្គ្រោះទាំងញាតិរបស់អ្នកដែលស្លាប់បាត់បង់ជីវិតនិងសង្គ្រោះទៅដល់មនុស្សស្លាប់ហើយអញ្ចឹងពយវិអត្ថចរិយានឹងធ្វើខ្លួនឯងឲ្យមានប្រយោជន៍ដូចជានៅក្នុងកិច្ចកម្មវិធីបន់នឹងញោមខ្លះត្រូវជួយចាត់ចែងក្រែទេសនា
chui chặt chay trường sạc cà ra bầu chia tiền thu bay say bờ đây mà lưu la sau bay giáng anh đang hơi vừa khuôn ai em miền bảy giáo được không tay cầm mà bị thị bon ai ti buông saman nát thật ta mình bảo căn khuôn đây nhóm mình bảo căn khuôn thả anh kia mình prap phong anh mình tư có con tay tư từ mà châu rung chú mùi kia tua bay từ kia mình prap đôi ngày nâng tia nâng slap ngày khỏi tia dương slap kia từ chui mà đong ngày nâng nhôm phong kru khát sự cương slap ngày kháu tia xây tiết và con chỉ slap anh chân tế dương châu rung chú này dương mà châu kia kia từ châu dương chui kia mà đong mà nè anh chân pil kia cùng phong miên tục ní ca sân kru buôn bà ca ní đai bà put phong trông tra bà ca sân đai ta chia sang cả hạ thô đó bỏ mà nấu xong cua khné từ bên từ mò cho lại bàn bên này lư luộc hoặc khát giang ná xong bè mà thay chui bằng pin xong mà ra tận nề niệm môn sân ta răng khâu về chìm lau để nẹt bàn cho lại máu bị ruột bị xà miết là ắt thế phần là sầm lên nó rồi sau đôi kỳ bao cầm bàn cài bực con nào ấy bực con khơi bực hẹp to nực sman tham mà nuốt nó bực phần tiền ống á sầm lên bài bài đôi ta trả dụ học trăm hay đó là màu khơi móc tàu chương là tham à phong bực con chưa ông mà chả dây tá tràn hai chung một bất thành nữ Soriya phần là dây phần là tá hai tá lục tá đĩa luộc mồng hay nhiều mưa một lục đôi đĩa mẹ này ạ mơ có phẹ đôi đi hay xâm lên bay bay là bay na mà trôi kháng cá từ lê mê cúng từ cá sang chuồn phải yên ngó ha miền bên na từ sầu châu cho đây bồn na còn lư từ nơi Soriya lục tàn địa luộc mong đây à lời ngày nay mau bằng hai xâm lên ở dây ta nơi cổ phong chân năng này bàn sắp lư sâu sắp sắp bất chi bị ruột men và con mà cha lục tha sừng cua nâng về miền buôn tiền nè bàn ấy chạy dùm lệ khen đi và dạ vai chạy chui pô phía xâm đây luôn luôn khi có phong tịch tộc của mọi kết ấy mình chênh nhạc là chê xe mô chê chui sâu thò á chui khi tới nâng bởi dạ và chá áp thầy chạy ra giá và bất chê bởi giáo đó là khi nâng khi mình đây thà còn chăng cái chua là ấy chê ấy chui nâng phong khi có phong miền tốc ở Samana ta ta nâng tùm lẽ miền này hỏi Samana công bà can luôn thà anh miền chiên kia anh bạch thầy chui nhạc cro anh nhạc thông anh bạch thầy chui nhạc tôi ta công chăng ấy khăn ông sọc phốn cả cha chư slap cả mà chết thiệt mà chán slap đôi tật khăn nê tới bơm mình chưa thà má cha mơ tập bì rồi chứ năm to từ mục tiết luôn dưới khai chứ khá bào khá màu dạ ta ngọt Atma cho mơ kaba kama yu steep clon anh mơ đôi kia đã anh tập bi roi chnam tiên mục tatu in chung đôi tập kia chung bơ sân chia bi roi rút hàm a roi chung kama yu bích mơ roi chnam tiên bơ minh kịch vụ bom nợ tân nắng mục lục tê kum men chung mục nè sạp thoa kum men chung đê chung hai mưu tất cả lang chu up hai tê chu up tay pro hay tại chùa phái prot cả tháo cha chư slap bà đôi chân ca chui khnề ní cứ chỉ ca bập bì nát nòng sọc phun ngày nắng kia mà chui dướng à, bữa nay ngày rồi dướng thì chui kì mình, hai bà dướng mà chui kia ngày nay ngày nào dướng miền tục miền thấy còn miền nẹt đôi tí kia mà chui dướng vinh, hỏi tại dướng mình ao bơi chỉ mùi kia chạm mới đó là dướng miền tục coi dùng mà mình bên nào tới ào té nhiều mai, bán chỉ lột thả. Nè slap tư nè nữ rú riêp chóm bôn nâng về miền bầy tì mối chia bà nạ cách cư bôn kỳ thư ngay slap nông kỳ riêp chóm bù chia tộc đạ xạ sọp nâng đòi bì thi bôn giang bữa mình cọp khăn ông đây bà đẹp khăn ông tật tế bù chia đòi bà hạ kỳ riêng thị châu khăn ông bây ca bì thi riêp chóm tộc đạ xạ sọp tam xóm cua để khám ai dương này dùng sọp ngay cư bù chia đòi bà hạ kỳ rưu cọp bà cho khăn ông bà thô rà ni ní kì hào thả bôn chia bà nạ cách hai bà tốt mà tiết kì hào thả bôn mẹ đà nạ sân cua cư sân cua đo trong cua xa nè slap đòi thọ buôn nằm bành mảnh năng prom tiếng sân cua đo nè slap phong ôi mùi tiết bôn tí bấy kì hào thả bôn tẹ kì nà nục bà tiên cào tư tổ xóa bình chùn tư bà con nào ý sân cua đo nè slap tư nọ ta kì sân cua rô biếp mạch khá đáy bà con chì ông mạch chá bà cru nâu Soriya hào lục tàn đìa luộc mông nâng xô mà rật tà nè chá lời hòn tê thê rẹ bò bất bẹ mà hà thái đô chùm ràn chùm bố ca sông cổ tớ đo nẹ đại sạp bắt bông chì vật tớ dương chìa bốt bò rẻ sát rứ co chìa nẹ phùm nẹ phong rồi bông chùm mũi dương ọt miên ấy sông cổ đo nẹ sạp tê miên tê ca thư bông thư tiên
ការធ្វើបន់ធ្វើទៀនបញ្ជូនទៅឲ្យនឹងហើយជាការសង្គ្រោះដល់អ្នកស្លាប់បាត់បង់ជីវិតនៅអង្គម្ចាស់សូមទៀនជ្រាបធ្វើទៀនធ្វើបន់បញ្ជូនទៅឲ្យអ្នកស្លាប់នោះគេធ្វើរំលឹកខ្លះបានដល់អ្នកស្លាប់សូមនិមន្តប្រាប់ឲ្យគេដឹងសូមរតនាគេធ្វើដោយប្រគុណម្ចាស់កំពុងតែធ្វើអញ្ចឹងណាសូមទៀនជ្រាបនឹងអង្គុយថ្មឹងស្ពះអញ្ចឹងឯងប៉ុណ្ណាគេធ្វើតែប៉ុណ្ណឹងដោយអត់ជឿ ឥឡូវធ្វើដូចប្រគុណម្ចាស់កំពុងធ្វើឥឡូវនឹងប្រគុណម្ចាស់កំពុងធ្វើគឺអង្គុយសាពះធ្វើមុខជួរអែមជួរអែមអញ្ចឹងធ្វើអញ្ចឹងឯងដូចបកស្រាយនឹងអត់ទទួលបានសូមនិមន្តម្ដងទៀតហន្តេថេរៈបបិទ្ធព្រះមហាថែដល់ចម្រើនប៉ុណ្ណឹងហើយញោទៀតញោមអញ្ចឹងមានតែប្រថែមអញ្ជើញអាចារ្យអញ្ជើញយាយតានិមន្តប្រគុណម្ចាស់រៀបចំគ្រឿងសក្ការៈបូជា ទៀនធូបបាយសីបរិយមលូស្លាសុបបែបយ៉ាងមានប្របបិអីសុបបែបយ៉ាងទាំងអស់នឹងគេរៀបអញ្ចឹងនឹងឲ្យបន់នឹងអស់សូមទៀនជ្រាបជ្រាបបានមកកណាត់សិនទេចុះដូចជាស្ដាប់នៃមិនតាន់ក្តោបរួមបានកម្មវិធីឧទ្ទិសបន់ជូនដល់អ្នកស្លាប់បើអ្នកនៅរស់គ្នាមិនតាន់ចេះមិនតាន់ដឹងមិនដែលចូលវត្តចូលវាមិនដែលស្ដាប់លោកទេសនាប្រទះចំមានដាបៃដាស្លាប់មិនដឹងធ្វើម៉េចទេ បើបានស្ដាប់លោកទេសទៅវិជ្ជវិដឹងខ្លះដល់មានទុកមានទូខ្លួនឯងមានភារៈខ្លួនឯងសំណប់ចេះធ្វើហើយទៅដល់ទៅលោកប្រាប់មិនច្បាស់អញមិនដឹងធ្វើម៉េចទៅស្ដាប់លោកទេសដែរថាធ្វើឲ្យអ្នកស្លាប់មិនដឹងធ្វើអ្ហ្មិចចង់ដឹងថាបើមានអ្នកស្លាប់ទៅហើយអ្នកនៅរស់ហ្នឹងឲ្យចង់ឲ្យបានបន់ដល់អ្នកស្លាប់ហ្នឹងធ្វើរបៀបម៉េចដើម្បីឲ្យបានមើលប្រាប់ឲ្យខ្បោះខ្បាយឲ្យវាទៅរស់ពីសារបច្ចេញមហិទ្ធិ
ដើម្បីឲ្យបានបន់កុសលដល់អ្នកដែលស្លាប់បាត់បង់ជីវិតអ្នកដែលនៅរស់រៀនមានជីវិតគេធ្វើជាបន់តេកេណានុបទានរួចតេកេណានុបទាននេះសោតគឺជាកិច្ចកម្មវិធីបញ្ជូនបាយបញ្ជូនទឹកបញ្ជូនបន់កុសលឲ្យអ្នកដែលស្លាប់បាត់បង់ជីវិតបន្ទាប់ពីគាត់ស្លាប់ទៅនេះជាតេកេណានុបទានក៏ប៉ុន្តែទង្វើនៃការធ្វើបន់តេកេណានុបទាននេះវាមានលក្ខណៈវាមានសន្តានបែបផ្សេងគ្នាយើងចង់ឲ្យបានបន់ចង់ឲ្យបានបាយដល់អ្នកដែលស្លាប់បាត់បង់ជីវិតឧទាហរណ៍ថាប្រគុណម្ចាស់ចង់ផ្ញើបាយទៅឲ្យបងប្អូននៅត្រើយម្ខាងហ៏ក៏ប៉ុន្តែមិនទាន់មានបាយផងឲ្យផ្ញើអីទៅឲ្យគូលបំណងថាផ្ញើបាយក៏ប៉ុន្តែវាអត់មានបាយរួចផ្ញើអីទៅឲ្យអញ្ចឹងទាល់តែរកបាយមកសិនរួចបានជាកណាថាធ្វើដោយប្រគុណម្ចាស់ក្នុងទីនេះពីព្រោះបន់វាកើតឡើងដោយបញ្ញាកិរិយាវត្ថុទាំងឡាយ10យ៉ាងទី1ទៀនណាមយៈបន់កើតឡើងពីការធ្វើទៀនឥឡូវទៀនយើងធ្វើហើយទាំងអាមិសទៀនទាំងធម្មទៀនបានធ្វើថ្ងៃនេះសម្ដែងព្រះធម៌ទេសនាត្រែ2ជាធម្មទៀនអញ្ជើញយាយអញ្ជើញតាអញ្ជើញពុទ្ធបរិស័ទភ្ញៀវកិត្តិយសចូលរួមប្រសាភោជនាអាហារបបោពាក្យអីសពបាយយ៉ាងហ្នឹងអានឹងជាអាមិសទៀនទៀនហ្នឹងក៏បានធ្វើហើយប្រគុណម្ចាស់ក៏បានបំពេញដែរនេះទៀនមយៈបន់កើតឡើងពីការធ្វើទៀនទី2សីលមយៈបន់កើតឡើងពីការធ្វើសិលម្ចាស់ទានប្រធានបន់បងប្អូនកូនចៅមិត្តភ័ក្តិមរៈក្លើទាំងអស់បានរៀបចំមិញមុននឹងប្រសងចម្រើនព្រះបរិត្តបានសមាទានសិលហើយកើតសិលហើយកាលឯងហ្នឹងណែនៅកាលឯងហ្នឹងបានកើតសិលហើយមួយទៀតភាវនាមយៈបន់កើតឡើងពីការចម្រើនមេត្តាភាវនាអង្គុយស្ងោតស្ងាត់អញ្ចឹងទៅបើជូនបន់បើជូនកសលភាវនាហៅបពការីជនបច្ឆាជនអនុជនមេដាបៃដាដែលជាបពការីរបស់ខ្លួនឲ្យមកស្ដាប់ព្រះធម៌ទេសនាដើម្បីបានជាធម្មនាវឹកសម្រាប់ដឹកជញ្ជូនបដិសន្ធិទៅកើតកន្លែងល្អណែអានឹងភាវនាមយៈឯមួយទៀតអបជាយនៈមយៈបន់កើតឡើងពីការការគោរពកោតក្រែងគ្នាទៅវិញទៅមកលើកដៃសំពះធម៌ទេសនាជាការគោរពឈ្មោះតធម្មគីរវតាការគោរពចំពោះធម៌ដែលប្រគុណម្ចាស់កំពុងតែសំដែងធម៌ទេសនាបោចបោចបោចហ្នឹងនៅងោជាធម៌មកគោរពការគោរពចំពោះធម៌ហ្នឹងបានបន់បានប្រយោជន៍បានណានឬសងអបជាយនៈមយៈបងប្អូនកូនចៅសំពះភៀវកតយុសំពះប្រសងគ្រប់បែបយ៉ាងទាំងអស់ជាអបជាវិជ្ជាណមយៈបនវាកើតឡើងមួយទៀត
ួយទៀតវិយាវច្ចៈមយៈបនកើតឡើងពីការជួយខ្នះខ្នៃរត់ទុកបំរើភៀវលើកទុកលើកដាក់ញោមខ្លាត្រូវលាងចានក៏លាងទៅត្រូវលាងផ្ទះក៏លាងទៅត្រូវដងទឹកក៏ដងទៅត្រូវរៀបចំភេសជ្ជៈប្រគេនលោកក៏រៀបទៅវាកើតបានជាបនក្នុងទីនេះទៀតអមួយទៀតបត្តាធម្មទេសនាមយៈបនកើតឡើងពីការសំដែងពធទេសនាដកប្រគុណម្ចាស់ព្រះមហាខត្រគឿនវិញកូនចៅទាំងអស់គាត់អត់ចេះទេសនាទេចេះតែប្រគុណម្ចាស់មួយទេដល់តែអញ្ចឹងគាត់មិនចេះទេសនាបានប្រគ្រូខត្រគឿននិមន្តប្រគុណម្ចាស់រួមនឹងខ្ញុំកណាមកសំដែងពធទេសនាចែកលោកយាយលោកតាស្ដាប់គេឲ្យឈ្មោះថាធម្មទេសនាមយៈបនកើតឡើងអំពីការសំដែងពធទេសនាកំពុងតែសំដែងពធទេសនាហើយយាយតាញោមញាតពុទ្ធបរិស័ទត្រង់ត្រាប់ស្ដាប់ពធទេសនាទៀតបនកើតឡើងអំពីការស្ដាប់ពធទេសនាគេឲ្យឈ្មោះថាធម្មសវនមយៈបនកើតឡើងអំពីការស្ដាប់ពធទេសនាស្ដាប់ពធទេសនាហើយបានបនកុសលចែកបនឲ្យអ្នកដទៃផងបត្តានមោទនាមយៈបតិទានមយៈបនកើតឡើងអំពីការចែកចំណែកបនឲ្យអ្នកដទៃឲ្យលោកយាយលោកតាម្ចាស់ទានប្រធានបនបញ្ចប់បន្ទាប់ពីចប់កិច្ចការមកវិធីបន់ទៅលើកមីក្រូទៅចែកបន់យាយតាញោមញាតពុទ្ធបរិស័ទទាំងអស់គេឲ្យឈ្មោះថាបតិទានមយៈបន់កើតឡើងពីការចែកចំណែកបន់ដដតីឯមួយទៀតបាតានមោទនាមយៈបើគេឲ្យបន់ហើយយើងត្រេកអរអនមោទនាត្រេកអរនឹងបន់កុសលទៅវាកើតបន់ហើយមួយទៀតទឹកធោជុកម្មាំងធ្វើទឹកថៃឲ្យល្អតម្រង់ទឹកថៃឲ្យល្អធ្វើបន់ប្រកបជាបានបន់ធ្វើបាបប្រកបជាបានបាបនេះបានយើងបានបន់កុសលពីព្រោះតកេណានុពទានប្រកបកិច្ច2ហេតុ3កិច្ច2នេះអចិន្ត្រកិច្ចនិងអទិសកិច្ចអចិន្ត្រកិច្ចនឹងហើយដែលប្រកបនឹងកិរិយាវត្ថុទាំង10ប្រៀបបានដូចជាយើងចង់ផ្ញើបាយទៅឲ្យអ្នកដែលនៅត្រើយម្ខាងអញ្ចឹងឥឡូវយើងបានបាយមកដល់បានបាយហើយយើងត្រូវប្រគិនយើងត្រូវបញ្ជូនទៅឲ្យការបញ្ជូននេះបលីគេឲ្យឈ្មោះថាអទិសកិច្ចណែមានលក្ខណៈអញ្ចឹងប្រកបទៅដោយកិច្ច2នៃតេកេណានុពទានហើយហេតុ3យ៉ាងនោះទី1តកិណីសម្បទាយៈបរិបូរទៅដោយអ្នកមានសិលបណ្ឌិតគិហកអ្នកមានសិលបានធ្វើឲ្យនិមន្តព្រះសង្ឃមកចម្រើនព្រះបរិស្ស័យប្រគិនវេផតតាហាប្រគិនព្រះសង្ឃដាឆ្លងជាកិច្ចបង្ហើយបន់ទៀតធ្វើជាមួយបណ្ឌិតគិហកអ្នកមានសិលមិនត្រឹមតែភិក្ខុសង្ឃទេលោកតាលោកយាយញោមញាតសាធុសប្បុរសដែលគាត់បានសមាទានសិល8ក្តីសិល5ក្តីសិល10ក្តីបានធ្វើជាមួយគាត់ទៅទិសទៅឲ្យបពការីជនដែលស្លាប់បាត់បង់ជីវិតបានទី2ទាយិកានឹងឧទ្ទិសសេនៈម្ចាស់ទានប្រធានបុណ្យចូលប្រគេនចូលឧទ្ទិសផ្ទាល់ដៃពីព្រោះកិច្ចនេះទាមទារម្ចាស់ទានប្រធានបុណ្យចូលប្រគេនខ្លួនឯងតែម្ដងมันមានលោកអាចារ្យมันមានអ្នកដតីឯណាក្រៅពីម្ចាស់បនចូលប្រគេនទេពីព្រោះកិច្ចនេះកិច្ចម្ចាស់បនអ្នកចូលប្រគេនព្រោះយើងត្រូវគោរពទានរបស់យើងយើងថាយើងធ្វើទានដែរប៉ុន្តែយើងអត់គោរពទានផងយើងធ្វើទានតែផ្ទាល់ដៃសហថានឹងទាននាងតេតេឲ្យទានដែលផ្ទាល់ដៃហើយយើងគោរពទានរបស់យើងសក្កច្ចានទាននាងតេតេទៀតអ្នកគោរពទានរបស់យើងទៀតអានឹងជាទី2ហើយទី3បេតានាងអនុមោទនេអ្នកអ្នកដែលស្លាប់ទៅគឺមកអនុមោទនេត្រេកអរបុណ្យកុសលដែលញោមញាតទាំងប្រគុណម្ចាស់បានធ្វើក្នុងឱកាសនេះបើគេមិនបានដឹងទេលោកអាចារ្យនាំយ៉ាងកេងនាំអិមនីយាទេវតាអទិបុណ្យកុសលជូនទៅខាងក្រោយបន្តទៅឲ្យទៀតនេះរៀបរាប់ឲ្យចប់កិច្ចនៃតកេណានុពទានដើម្បីប្រគេនប្រគុណម្ចាស់មហាថែនិងលោកយាយលោកតាញោមញាតប្រគុណម្ចាស់គ្រប់ផងឲ្យបានយល់មានប្រមាណប៉ុណ្ណេះលើសពីនឹងមិនចេះទេទៅសួរព្រះខ្លួនព្រះអង្គចុះសូមរតនាកណាអប្រគុណណាស់តលជាបាច់ចឹងបានចេញបើមិនកាន់មិនចេញឯងនៅឆ្លោយធ្វើគឺអង្កែគឺអង្កែតលសកតជាបាច់បន្តិចមកចេញចម្លោយមកចឹងទៅងាយយល់ចឹងបាន